បាទជំរាបសួរពុកម៉ែបងប្អូនដែលកំពុងទស្សនានៅក្នុងវីដេអូនេះហើយនៅនេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាពីរុក្ខជាតិមួយគឺនេះគឺជាដើមល្មៀតបាទដើមល្មៀតនេះគឺជាលឹកល្មៀតបាទអានោះស្រួលដាំបងប្អូនបើយកមេយកមិនកប់ដីតិចមកដោះហើយបាទនេះសឹកស្នឹកគេហៅថាស្នឹកល្មៀតបាទដើមវាប្រភេទអញ្ចឹងណាបាទខុសពីដើមម្ដែងខុសពីដើមបាទខុសពីដើមម្ដែងខុសពីដើមបន្លៃបាទអញ្ចឹងលឹកវារៀងធំណាបាទហើយវាមានធាងស្ទើបអញ្ចឹងណាបាទអញ្ចឹងល្មៀតហ្នឹងគឺស្លឹកវាណាបងប្អូនខ្ញុំចង់ប្រាប់វាស្លឹកល្មៀតបន្តិចបាទអញ្ចឹងស្លឹកល្មៀតហ្នឹងគឺយើងយកទៅសម្រាប់ខ្ចប់បាទដូចជាយើងច្រាំប្រហុកខ្ចប់វាជាមួយកូនត្រីបាទយើងយកទៅខ្ចប់វាយកទៅអាំងអញ្ចឹងអាស្លឹកល្មៀតហ្នឹងជួយបញ្ចេញនៅជាតិឈ្ងុយមែនតើបាទធ្វើឲ្យប្រហុកដែលយើងខ្ចប់សាច់ដែលយើងខ្ចប់ជាមួយអាស្លឹកហ្នឹងយកទៅអាំងទៅវាចេញពីជាតិអាស្លឹកហ្នឹងឈ្ងុយជាងស្លឹកចេកទៀតបាទអញ្ចឹងខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាថាស្លឹកល្មៀតហ្នឹងគឺយើងសម្រាប់ទៅយកគោលដៅចម្បងរបស់វាគឺយើងសម្រាប់យកទៅខ្ចប់អីមួយដែលយើងយកទៅអាំងណាដូចប្រហុកច្រាំយើងដាក់គ្រឿងដាក់អីទៅយើងយកខ្ចប់ទៅយើងយកអាំងហើយស្លឹកនឹងក្រៀមទៅជាមួយនឹងសាច់ប្រហុកនៅខាងក្នុងវាហ្នឹងឆ្អិនទៅគឺឆ្ងាញ់មែនទែនគឺឈ្ងុយមែនទែនបាទអញ្ចឹងវាបន្ថែមរសជាតិដល់អាហាររបស់យើងដែលយើងបានយកទៅខ្ចប់ហ្នឹងអញ្ចឹងដើមវាអញ្ចឹងណាបងប្អូនណាបាទបងប្អូននៅស្រុកស្រែចកាច្បាស់ជាស្គាល់ហើយបាទពិតជាស្គាល់មែនទែនបាទហើយអ្នកមួយចំនួនតើបានដឹងច្បាស់ពីអត្ថប្រយោជន៍នៃស្លឹកវាទេបាទអញ្ចឹងស្លឹកវាយើងខ្ចប់ប្រហុកអាំងអីឈ្ងុយមែនទែនបាទអញ្ចឹងល្មៀតនេះបាទគឺខ្ញុំគ្រាន់តែយកគ្រាប់វាយកមកដាំបាទនៅក្នុងដីចោលទៅគឺវាដុះមកតែម្ដងបានហុំផៅទេបាទមិនជានៅក្នុងដីវាលណាបាទណាគេដាំបានច្រើនទៅគេលក់បាទបានលុយចំណូលចូលផ្សេងណាបាទអញ្ចឹងល្មៀតហ្នឹងគឺបាទស្រួលដាំមែនតើបាទហើយក៏វាផ្ដល់នូវសោភ័ណភាពល្អដែរបាទយើងដាំជាលម្អក៏បានដែរឃើញទេបាទខ្ញុំដាំមើលទៅស្អាតដែរបាទចេញពីផើងមកនេះផើងបាទហើយអានេះជាណានេះបាទវាដុះតាមអាចគោអាចគោមកវាដុះមកអានឹងធម្មជាតិ100%បាទមានជាតិគីមីទេនេះបាទជាណាហ្នឹងដុះដោយឯងណាបាទយើងដោយសារវាអីគេដោយសារតែយើងយកផ្កាផ្លែវាគេបោះកណ្ដោអាចគោទៅដល់ពេលយើងយកអាចគោនឹងយកមកដាក់រលាយជាមួយដីហ្នឹងទៅវាដុះមកបាទអញ្ចឹងនឹងជាណាបាទតែធម្មជាតិបាទជាណាធម្មជាតិប៉ុណ្ណឹងបាទបើជាណាដាក់ថ្នាំបាទប៉ុណ្ណេះហើយបាទស្លាប់ទៅប៉ុណ្ណឹងវែងចិត្តមកចាអាមអាហ្នឹងបាញ់ថ្នាំបាទយើងហូបទៅវាពិបាកប៉ះពាល់តែជាណាធម្មជាតិដុះដោយខ្លួនឯងនេះបាទប៉ុណ្ណឹងបាទធម្មជាតិបាទអញ្ចឹងអរគុណច្រើនខ្ញុំចង់បង្ហាញតែប៉ុណ្្នឹងទេបាទអរគុណច្រើនណាស់បាទអញ្ចឹងយើងមើលបន្ថែមទៀតណាបាទអរគុណច្រើនបាយ